នេះអានងជ្រុងដាំចឹងអត់ត្រូវមានត្រើងមានចំណាចឹងអានងលូតលាស់បានល្អដល់ពេលកមុនរសានាំទៅលេងនៅភូមិនោះហ៎គេដាំអានងជ្រុងលេងដាំពេញវាស្រែចឹងហ្មងដូចដាំអាលឹកហ្នឹងចុះប្រាប់ឯតាថាគេដាំហ្នឹងកុំអោយទៅនេះដីហ្នឹងបើបានផោះក៏បានមិនបានក៏ហីហើយណាមួយទាំងអស់ហ្នឹងគឺអាចបញ្ជាក់បានថាកសិករគេមានភាពឧស្សាហ៍ហើយបើដាំមានចំណាមានត្រើងបែបនេះអាហ្នឹងគេដាំលក្ខណៈបែបលក់នៅតាមទីផ្សារតែបើហាដាំនៅនៃដូចអ្នកភូមិដែលគេដាំដូចដាំអាលឹកហ្នឹងបើបានក៏បានទៅទុកសម្រាប់លក់ឲ្យអ្នកភូមិអញ្ចឹងណាតែបើហាយើងដាំត្រើងបែបនេះទីផ្សារគេចង់បានណាព្រោះវាធំធំល្អល្អអាដងជ្រុងនេះល្អល្អណាណែមើលស្លឹកហើយនឹងផ្លែពណ៌ស្រដៀងគ្នាមើលសឹងឃើញណែផ្លែច្រើនណាស់តែសើអើយបើបានយកទៅស្ងោហើយជ្រលក់មួយប្រហុកហ៎ដល់ឆ្ងាញ់មាត់ហ្មងនេះឥឡូវក្នុងចំការនៅក្នុងជ្រុងនេះអាចនិយាយបានថាជាកសិករត្រជាក់ឬក៏ក្តៅខ្ញុំគាត់ថាជាកសិករក្តៅផងត្រជាក់ផងមិននិយាយចឹងនេះដោយសារវាដុះតាមត្រើងវានៅគៀនគៀនហ្នឹងនៅលើមានណាតែបានដើមស្ដៅយូរណាស់វាត្រជាក់ទៅត្រូវឲ្យពេលយើងប្រមូលផលនៅក្នុងជ្រុងហ្នឹងនៅក្រោមដើមស្ដៅចឹងឡើងត្រជាក់ហ្មងហើយជីវិតនេះបាក់ខ្សោបក់មកឡើងហើយហ្មងពេលល្អដល់សាហើយពេលនេះសម្រាប់កសិករគឺថាជាកសិករត្រជាក់មិនចឹងដោយសារតែយើងដាំដុះឃើញមានម្លប់ឯងយើងនឹកមកម្លប់ស្រួលក្នុងការប្រមូលផលគាត់ថាវាឈឺចង្កេះបន្តិចអោនចំអោនឈរមិនចង់ឈរតែមានតានេះអោនរហូតមែនតាតែម្លប់វាម្លប់ហើយមិនថាគ្នាទេណូអ្នកសុកអ្នកភូមិណាឲ្យតែគេមានតាសាដាំដុះឯងមិនថាណូមិនថាពពាយនៅពេលយើងមានមុខហូបឬហើយយើងធ្វើការម្លប់ឯងចូលតែចកាក្រោយចាំតិចទេបានគ្រប់សពមានទាំងពពាអនងពេញប៉ោះទ្រពមានគ្រប់សពតែដើម្បីយើងកុំឲ្យបាក់អោនរសាយើងធ្វើត្រើងវាយើងខ្ពស់តិចទៅយើងសួរឈរបន្តិចហ្នឹងហើយនេះអនងធំអ่ะបេះហ៎អានឹងទុកធ្វើពូជឯងធំហ្នឹងហើយខ្លាំងទុកធ្វើពូជហ្នឹងពុំចាស់ហ្នឹងទៅគេយកតែគ្របវាទៅហាហើយគេសាប្រុសដាំទៀតអូអានេះទុំអស់រសាអើយអនងក៏ទុំពពាក៏ទុំអូអ្នកពពាទុំបែបនេះហ៎គេយកក្របវាទុកធ្វើពូជហើយអនុនេះក៏គេយកក្របវាធ្វើពូជដែរប៉ុន្តែសកៃរបស់វាគេយកទៅធ្វើដែកដល់ឆ្នាំងអូថាប្រយោជន៍ច្រើនណាស់ហ្នឹងឯងតើតើនៅទីនេះខែក្តៅប៉ុណ្ណឹងហើយប្រជាជននៅដាំដំណាំបានទៀតហ៎ដល់សតកតអនុវត្តរដូវប្រាំងស្រាប់បំប្រមហើយជាកសិករហើយនឹងអ្នកភូមិឥឡូវនេះគឺមានការប្រែប្រួលប្រែប្រួលហ្នឹងហើយប្រែប្រួលមិនទៅដោយសារតែគេអ្នកភូមិនិងកសិករកាលពីដើមគឺគាត់ភិច្រើនគាត់ដាំដំណាំឈើហូបផ្លែតាមបន្តិចទុកនៅក្បែរក្បែរផ្ទះចឹងណាថាក្រោយផ្ទះមានចេក4 5កុំនៅមុខផ្ទះស្វាយ4 2 3ដើមចឹងណាហើយមានដើមដូងមកកុំមកដាំពីដើមទៅហើយនៅក្បែរព្រៀងទឹកមានជីមានសក្រីមានអីចឹងទុកសម្រាប់ភូមិខ្លួនឯងប៉ុន្តែឥឡូវនេះអត់ទេកសិករឥឡូវគឺគាត់អាចបង្កើតជារោងកសិដ្ឋានដាំដុះខ្លួនឯងបានមិនត្រឹមតែអាចដាំដុះហូបចុកខ្លួនឯងបានទេគាត់អាចដាំជាមុខរបរបានទៀតតែនេះមានធ្វើដបោធ្វើអីចឹងហើយដាំអីគេដល់សាញ៉េរីណូញ៉េមានឃើញរុក្ខជាតិដុះមកល្អិតតូចតូចនឹងអត់ហ្នឹងគឺជាជីដែលគេដាំគេសាប់ព្រោះឥឡូវចាប់ដាំដុះប្រឡូកមកហើយហ្នឹងថ្នាលទៅដុះប្រឡូកហ្នឹងណាមើលនៅថ្នាលនៅខាងក្រោយនោះវិញអាចប្រមូលផលបានទេណូអូក្អប់ព្រិនជីអត់ណក្អប់មិនរសាចូលចំការដាំជីអីឈួយហ៎ហើយបងខ្ញុំឃើញថាផ្ទៃដីដាំជីនេះមើលទៅធំមែនតើ
បដ ாய் ប្រហែលក្បាលប្រហែលបងដីដាំជីហ្នឹងអឺតឹង15បដ ாய் 100បងអូហើយហើយក៏ក៏ទៅការដាំជីហ្នឹងងាយស្រួលដែរឯងបងបងងាយងាយដែរនិយាយសម្រាប់អ្នកចកាយហ្នឹងបងហ្នឹងហើយបាទធ្លាប់ឯងហើយដាំជីហ្នឹងរដូវណាល្អជាងគេបើខែខែវស្សាវាល្អព្រោះវាត្រូវភ្លៀងអាសាត្រូវភ្លៀងអញ្ចឹងបងខែប្រាំងវាអត់សូវឡើងតដាក់ទឹកវាដល់អញ្ចឹងហ្នឹងហើយដល់ពេលខែភ្លៀងអញ្ចឹងយើងមិនខ្សោយទឹកទេណោះអញ្ចឹងទៅវាកាត់បន្ថយពលកម្មយើងប៉ុន្តែបើហាខែណារៀងស្ងួតខែដូចហាខែប្រាំងអញ្ចឹងយើងត្រូវសោយទឹកតិចបាទមិនបងប្រាប់ថាខែប្រាំងអញ្ចឹងគឺពិបាកដាំជីប៉ុន្តែខ្ញុំមើលឃើញជីបងនេះហើយខែនេះមិនខែប្រាំងតែមើលល្អហ្មងណានឹងការថែទាំបងមិនខ្ចីបងអឺដេសាយើងអាសាដាក់ជីថែវាដាក់ទឹកវាដល់ចឹងបងមកទឹកដាក់2ដងអីចឹងទេបងមកបីយើងស្រោចទឹក2ដងហើយបាទដេសាឥឡូវក្តៅខ្លាំងហ្នឹងបងហ្នឹងក្តៅខ្លាំងយើងត្រូវធ្វើដំបូលគ្របអញ្ចឹងមែនទេបងបាទហើយយើងស្រោចទឹកមកទឹក2ដងហើយយើងដាក់ជីអាគួយអីទៅធ្វើជីរបស់យើងវាល្អបាទអឺនិយាយឡើយបដ ாய் 100ទៅតឹង15ហើយដាំឃើញថាជីល្អមែនតើបងហើយចាប់វិធីដាំហ្នឹងត្រូវធ្វើដំបូលធ្វើអីចឹងហ្មងបងហ៎បាទបងជីហ្នឹងវាចាញ់កម្ដៅអញ្ចឹងបងតោះតែធ្វើដំបូលវាចាអូចាញ់កម្ដៅយើងត្រូវធ្វើដំបូលបិទបាំងវាដើម្បីជួយនេះទប់ស្កាត់កុំឲ្យកម្ដៅបុកចូលដល់ជីធ្វើឲ្យជីយើងវាស្លោកខូចហើយចុះការដាំជីវិញយើងត្រូវធ្វើមិនខ្លះបងពីដំបូលពេលយើងចាប់ដើមនេះភ្ជួរដីភ្ជួរអីចឹងបាទដំបូងភ្ជួរដីហាលដីហើយយើងចាប់ដើមធ្វើដីធ្វើរងហើយបានត្រាំក្របសាបព្រោះយកសាបព្រោះអូអញ្ចឹងយើងសាបព្រោះយកហ្មងណាយើងមិនបាច់ចាំធ្វើជាថ្នាលដាក់ជាជីរងជាជួយជួយណាអត់អីបងអាហ្នឹងវាមិនបាច់ធ្វើក៏បានវាវាងាយស្រួលគ្រាន់តែប្រាច់ទៅបាច់ប្រហែលជាមួយអាទិត្យអីវាចាប់ដើមដុះឡើងអូហើយអញ្ចឹងពីចាប់ដើមពីសាបព្រោះរហូតដល់ពេលធំធំចាប់ដើមប្រមូលផលរយៈពេលប៉ុន្មានទៅបើតម្រាំប្រមូលផលប្រហែលជា2ខែកន្លះទៅ3ខែបងដាំរយៈពេល3ខែគឺយើងបានប្រមូលផលហើយអេក៏ទៅជីលឿនដែរតែ3ខែហើយដល់ពេលយើងប្រមូលផលអស់ចឹងយើងសាប្រូតដាំថាសាថ្មីអត់ទេបងអាហ្នឹងដាំតែម្ដងអាចប្រមូលផលបានរហូតគ្រាន់តែពេលយើងប្រមូលផលហើយម្ដងចឹងយើងដាក់ជីដាក់ទឹកហើយវាប្រហែលជា20ថ្ងៃទៅ1ខែយើងអាចប្រមូលផលបានម្ដងទៀតទេបងអូអញ្ចឹងបានន័យថាគេយើងសាប្រូតតែម្ដងយើងប្រមូលផលបានប្រមូលផលបានរហូតបាទបងតោះតាដីហ្នឹងទឹកលិចចឹងបងមិនយើងទឹកស្រោចយើងធ្វើថ្មីធ្វើថ្មីទៀតអញ្ចឹងមកគេយើងយើងសាប់ព្រូតដាំតែម្ដងគឺយើងប្រមូលផលរហូតដល់ខែទឹកលិចខែទឹកលិចគឺយើងដាំលិចបានហ្នឹងមែនទេតែពេលទឹកស្រោចវិញគឺយើងចាប់ដាំសាប់ព្រូតដាំម្ដងទៀតហើយយើងប្រមូលផលរហូតដល់ខែទឹកលិចទៀតបាទអូនេះគឺជាវិធីសាស្ត្រដាំតកួនរបស់ប្រជាជននៅភូមិខាងនោះតែណូដែលគាត់សាប់ព្រូតតកួនគាត់ប្រមូលផលរហូតតកួនគាត់កាត់ដល់គល់រហូតដល់ពេលទៅស្រោចណាស្រោចទឹកស្រោចអីហ្នឹងទៅតកួនលោះមកវិញកាត់ទៀតប្រមូលផលលក់ទៀតហ្នឹងហើយដែលថាមកទឹកលិចដល់ពេលទឹកលិចទៅມັນអត់អាចដាំដុះបានទេបើមិនទឹកអត់លិចវិញអាចប្រមូលផលបានរហូតដូចតគួនទៅខ្ញុំហុំដីដាំជីចឹងណាប្រើពលកម្មអាអ្នកអើបងបាទបងដាំតែប៉ុណ្្នឹងគ្រួសារតូចមួយហ្នឹងមកមានពុកខ្ញុំម៉ែខ្ញុំហើយខ្ញុំបងប្អូនខ្ញុំហ្នឹងអូមានពុកមានម៉ាក់ណោះបាទ4នាក់អីចឹង4នាក់ហើយចុះព្រមប្របាសដែរជាមួយអ្នកភូមិអីឬអត់ទេបងព្រោះអីត្រឡប់តែប៉ុណ្្នឹងពីដើមមកហើយបងអូបាទអញ្ចឹងក៏ល្អដែរប្រហែលហើយអត់ហ៊ានជួអ្នកភូមិប្របាសដែរមួយអ្នកភូមិសង្ស័យ
ទៅណោប្រមូលផលស៊ីហើយលីសលេងឃើញកាយទៅមិនទៅសង្ស័យនិយាយអៀនអៀនសោកយើងសង្ស័យមែនតើមកតាមប្រពន្ធមួយទៀតមកជួយបានប្របាសណ៎ហ្នឹងហើយហើយណាមួយមែនទេអ្នកភូមិគេរវល់ការងារត្រង់ដល់ដល់គេដែរអញ្ចឹងទៅមិនបាច់ប្របាសដៃគ្នាក៏បានធ្វើតែគ្រួសារយើងទៅបានហើយដល់ពេលនៅក្នុងចំការជាអាណាងទៅដូចថាមានរំថាបានញ៉ាំមួយពុះគូទឹកហុកទាំងទីសិកូអាំងជ្រលក់អំបិលម្រេចហ្នឹងឆ្ងាញ់មិនទេណោះហ្នឹងហើយរឿងនោះឯងគិតតែពីញ៉ាំឃ្លានដឹងផ្ដប់នេះផ្ដប់នោះឆ្ងាញ់ណាប៉ុន្តែកុំគិតរឿងដាំវិធីដាំមិនអីមិនថែទាំមិនអត់ទេកុំសួរចុះបើឃ្លានចេះឲ្យនឹកឃើញទៅបានខគោអីក៏ឆ្ងាញ់ដែរខគោនំប៉័ងអីហ្នឹងហើយត្រូវហ្មងហេនិយាយទៅគ្រឿងអស់ហ្នឹងគឺអត់អាចខ្វះជីអាណានឹងបានទេណាទោះបីខ្ញុំក៏ចូលចិត្តដែរណាស្ងោជ្រូកស្ងោសឡំមជូរក៏អាចខ្វះវាបានដែរយើងបងមិនអមមួយអីជោគនោះឆ្ងាញ់កាត់ហើយត្រូវចងទៀតណោះអញ្ចឹងមិនជួយចងអរណោយើងត្រូវយកដឹងពីការងារបស់ហ្នឹងមិនចិត្តញ៉ាំទេណាដឹងហើយត្រូវយកដឹងពីការដាំពីប្រមូលផលមកត្រូវធ្វើម៉េចចងជីចងអីចឹងណាតែនោះឯងនឹងចូលម្ដងខ្ញុំក្លិនជីកក្លៀនសុបអូចូលប្រទេសវិញក្លិនឈ្ងុយពេកធ្វើម៉េចចុះមិនឲ្យសម្មាសម័យនឹកឃើញតែគោអាំងទឹកហុកហើយសុបអូជាពិសេសខគោហ្នឹងហ្មងហេគេមិនខត់ឯនោះឯងឲ្យនឹកឃើញរឿងរបស់ញ៉ាំទេប៉ុន្តែក៏ឲ្យយើងនឹកឃើញរឿងធ្វើហងការងារមិនដាំដុះមិនវិធីអីមិនផងមិនមែនតែគិតរឿងញ៉ាំមួយមុខណាឯនោះនៅពូយើងប្រមូលផលបានច្រើនច្រើនអញ្ចឹងយើងយកទៅលក់នៅខាងណាវិញយកទៅលក់នៅរបស់គេនឹងភូមិអូរបស់នឹងភូមិអញ្ចឹងទៅអ្នកភូមិយកទៅលក់តទៀតណាបាទហើយមានឈ្មោះកដាលគេហើយហ្នឹងប្រមូលប្រហែលជាបានប្រមាណគីឡូពូថ្ងៃហ្នឹង60គីឡូ60គីឡូដល់ពេលយើងលក់របស់ដុំអញ្ចឹង1គីឡូប៉ុន្មានលោកពូ1គីឡូ35ឡើយ35បោក3500ហ្នឹងមួយដុំមិនមែន1គីឡូទេចូល1គីឡូកន្លះ2គីឡូហ្នឹង1គីឡូកន្លះពេលយើងប្រមូលហើយចឹងណាជីនេះមើលទៅឃើញនេះមានស្លោស្លោចឹងណាព្រោះទឹកតែបន្តិចគេឡើងស្រស់ហ្នឹងហ្មងមានល្អដល់ស្អាតហើយបានដាក់ស៊ុបអីហ៎អាស្លោមកជូរស្ងោជ្រក់ស្ងោអីខ្វះជីនេះអត់បានណារេណូស៊ុបអីក៏ដោយស៊ុបតែយើងផឹកឆ្នាំផឹកអីក៏អត់ខ្វះជីអត់បានមកពេញមករេណូយកបាយមួយទៀតមកមួយទៀតបានពេញហ្នឹងហ៎មកហើយលោកពូមើលយើងជក់ពេញមួយបាយចឹងបានគីឡូហ៎តែ40គីឡូ40គីឡូអូ3500 10គីឡូ35000គិតលុយលឿនណាហីយ៉ាងហីខ្ញុំឥឡូវកាត់ហូរេណូឯនេះតើឥឡូវគិតលុយលឿនដាក់មកពូតាមផ្ទះតាមផ្ទះដែរមែនណាអូមកបាវ40គីឡូឥឡូវក៏បាវទៀតចាំមកថាគេមកព្រឹកហ្នឹងលោកពូប្រមូលផលជីហ្នឹងបានឡើងចង់100គីឡូហី
ហ្នឹងលោកពូមិនគាត់និយាយប្រាប់ថាគាត់ខ្វះកម្លាំងហ្នឹងមែនទេនៅនោះបើសិនមានកម្លាំងប្រមូលគ្រប់គ្រាន់ហ្នឹងមើលគិតមើលអ្នកមកចំការជីហ្នឹងនឹងបានប្រមាណ100គីឡូការគាត់ធំហ្នឹងលោកពូអ្នកមីងបងអូញៀវលាណាទៅសិនឯពូមីងអេខាងក្នុងដាំជីអណាដល់ក្រៅដាំជីនឹងវងទៀតហ្នឹងហើយប៉ុន្តែមើលឱកាសធាតក្តៅរសើអើយណាជីអណាចេះធ្វើរោងហើយជីនឹងវងមិនព្រមធ្វើរោងណាទៅហ្នឹងដែរសារតែកែជីនឹងវងហ្នឹងគឺធន់នឹងកម្ដៅហ่ะទោះបីក្តៅប៉ុណ្ណាក៏ដោយអត់តែយើងស្រោចទឹកបានដិតដល់គឺវាលូតលាស់ល្អមើលឃើញហ៎មើលបែកមែកឡើងនេះហ្មងមកគុំមកគុំវាគឺធំធំមែនតើដែរសារតែវាលាស់ល្អដែរសារយើងស្រោចទឹកនេះដាំជីនឹងវងច្រើនរោងណាអូឡើងប្រហែលរោងនេះច្រើនប៉ុន្តែដល់ពេលយកទៅលក់ទៅ1គីឡូលក់បានមែនជីហ្នឹងតែអត់គិតគីឡូដូចជីណាឯងដោយសារតែគេចងគេប្រមូលគេច្រូតទៅគេចងជាបាច់បាច់ធំជាងកហ្វូនដៃម្ដុំគឺបានតម្លៃ800គេបោះដុំហ្នឹងដល់ពេលគេយកទៅលក់តទៀតបានម្ដុំ1,000-1,200តាមទីផ្សារចែកគ្នាចំណេញណោះចែកអ្នកបន្តិចអ្នកបន្តិចអេលោករ៉េណូមានចាំកសិករគំរូដែលយើងធ្លាប់បានទៅសិក្សាកន្លែងគាត់អត់គាត់ដាំជីតែប្រហែល4-10 រងឯងតែក៏ប្រមូលផលមួយថ្ងៃម្លោះមួយថ្ងៃម្លោះមួយថ្ងៃដល់ពេលគាត់ជុំវិភាគលុយគាត់ដែលគាត់បានគាត់គិតឲ្យយើងស្ដាប់ហ៎គឺក្នុងមួយឆ្នាំក៏គាត់អាចប្រមូលបានសល់លុយជាង12លានណូអូខ្ញុំចាំហើយលោកពូហ្នឹងគាត់ដាំជីនឹងវងហ្នឹងហ៎ហើយជាពិសេសគាត់អាចយកថាវិការអស់ហ្នឹងផ្គត់ផ្គង់ជីវភាពគ្រួសារឲ្យកូនគាត់ទៅរៀននៅក្រៅប្រទេសទៀតហ៎ផលិតជីទឹកបានច្រើនដល់សានេះហ្នឹងហើយដល់សាតែកសិករមួយចំនួនគាត់ខ្ជិលធ្វើជីទឹកហ្នឹងណាហើយគាត់មកចេះមកទិញទៅពីខ្ញុំអញ្ចឹងទៅខ្ញុំធ្វើឲ្យបានច្រើនទុកប្រើខ្លួនឯងផងហើយក៏យកលក់ផងហើយរ៉េណូនៅចាំពីរូបមុនស្ទំលាយជីទឹកហ្នឹងទៅអីចាំតើជីទឹកហ្នឹងមើលមានដូចជាបង្ទាប៊ីចេងហើយទឹកត្រីហ្នឹងហើយហើយលីហើយត្រូវធ្វើមកទៀតលីហើយយើងយកទុកចោលមួយខែអញ្ចឹងទៅហើយដល់ពេលយើងចង់យកវាទៅស្រោចស្រពដំណាំយើងយកជីទឹកហ្នឹង1លីត្រលាយជាមួយទឹក30លីត្រហើយបើយើងយកទៅស្រោចស្រពដំណាំដែលយើងចង់ស្រោចវាពីផ្ទះគឺដំណាំដែលលក្ខណៈបែបផ្លែអូមើលបដៅទុកស្មៅដល់ឡងពុះពុះណាណៃរសាទុកវាខ្ពស់ពេកអញ្ចឹងចាំមើលយ៉ាត់វាវាយដងទៅដងលូតលាស់ស្ល្អទេដឹងតាប៉ុន្តែបើស្មារីណូអ៊ីនធឺណិតទៅជួយយកម៉ាស៊ីនជួយជំរះស្មៃបន្តិចទៅចាំខ្ញុំជួយមានអីការងារប៉ុណ្ណឹងអូសឹងតែមិនជឿរសាណែមួយស្វាយមួយចង្កោមនេះច្រើនច្រើនយ៉ាងហ្នឹងអេសង្ស័យយកមកចងតាំងអីអីអីបើមកដល់ទៀតណែមិនថាចងតាំងអីនោះផ្លែរបស់គេផ្លែមែនតែនផ្លែធម្មជាតិនេះការបើខ្ញុំទិញពុយស្វាយកាលមានដំបងហ្នឹងអ្នកលោកថាចែពុយស្វាយហ្នឹងផ្លែច្រើនមែនតែនអញ្ចឹងទៅខ្ញុំដំបងខ្ញុំជឿដែរខ្ញុំក៏ទិញប្រមាណដើមសាក់ដំបងដាំតាមដីឃើញថាវាផ្លែច្រើនរបស់គេមែនអញ្ចឹងទៅខ្ញុំទុកឲ្យវាទុំដើម្បីយកគ្រាប់វាបដោឲ្យអញ្ចឹងទៅផ្សំមែកទៅដាំតទៀតទៅ